ទឹកចិត្តមមាយរវល់នឹងការងារពេកភ្លេចថ្ងៃខូបកំណត់គូនស្រីជិតក្រោយអ្នកស្រីត្រីដាណាបានធ្វើរឿងមួយនេះទៅកាន់កូនចាំងដឹងរឿងរ៉ាវលំអិតបន្តតាមយានានៅស៊ុងទៅទស្សនាបន្តជាមួយនឹងខ្ញុំខ្ញុំពេញប្រិមិត្តអ្នកលេងក្នុងបណ្ដាញសង្គម Facebook ប្រកាសជាស្គាល់លោកស្រីត្រីដាណាជានារីម្នាក់ដែលមានចិត្តសប្បុរសយ៉ាងខ្លាំងអ្នកស្រីតែងតែជួយទៅដល់ជន់ក្រីក្រជួបការលំបាកដោយការ ផ្ដាល់จิตវិការនឹងជួយជីដាមទុនសម្រាប់រុកស៊ីសបថ្ងៃលោកស្រីជីតកាយលោកមៀពេចនិងជីបកលក្នុងសង្គមមួយរូបដែលមានចិត្តល្អមានចិត្តសន្តោសមេត្តានិងតែងតែបានជួយទៅដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបនៅទុកលំបាកក៏ដូចជាមានបញ្ហាផ្សេងៗក្នុងគ្រួសារផងដែរយ៉ាងណាមិញលោកស្រីទីណណាបានបង្ហាញមុខគុនស្រីជាសាធារណៈវត្តមានរបស់ ដានាភិនបានធ្វើឲ្យមហាជុនជាច្រើននៅលើបណ្ដាញសង្គមមានការកោសសាស្ត្រយ៉ាងខ្លាំងពីរូបសម្រស់របស់ប្អូនស្រីដានាភិនឲ្យធ្វើឲ្យកម្មតិកផ្អើលនោះគឺក្រំតើប្អូនស្រីដានាភិនបង្ហាញខ្លួននៅបណ្ដាញសង្គមມັນបានប្រហែលផងធ្វើវិញ្ញាណសន្ទុះនៃការគ្រប់ត្រួតខ្លាំងពីសំណាក់មហាជុនផងដែរ ទុបីរវល់នឹងមុខចំនួនយ៉ាងណាក្តីអ្នកស្រីត្រីដាណាតែងតែបងអស់ជារីរឿយនៅសកម្មភាពមនុស្សធម៌ទាំងនេះដើម្បីឲ្យគ្រប់គ្នាបានឃើញនិងមានគំនិតជះជួយគ្នាទៅវិញទៅមកយ៉ាងណាមិញថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសសម្រាប់កូនស្រីតែបាយជាមិនបានធ្វើនំខូកអវ័យដល់កូននោះទេជាមូលហេតុដែលសារតែរវល់នឹងការងារចរន្តពេកហើយលោកស្រីក៏បានបងអស់សាថារវល់នឹងការងារពេកភ្លេចថ្ងៃខួបកំណើតកូន ជួនពោកូនស្រីឲ្យមានអនាគតល្អសុខភាពល្អនិងប្រាជ្ញាឆ្លាតវៃក្នុងជីវិតពីមាក់នឹងប៉ាពីចំណាយផងដែរចា៎នេះគឺជារឿងមួយដ៏ល្អមែនទែនដែលលោកស្រីទីរណាបានพลิកគុកកំណត់របស់កូនហើយកូនក៏បានចាស់ຄងសម្បាអវ័យដែរបៃជាអ្នកស្រីបានមកខំនៅក្នុងបណ្ដាញសង្គមតំណងជួនពោពីចំណាយដោយសារតែការរមូលពីការងារងីស្រង់ពេក មិនបានធ្វើពិធី surprise ដល់កូនស្រីសំណពាត់ចិត្តផងដែរតាតតងទៅនឹងពៅមាននេះក៏បានបញ្ចប់អរគុណព្រិមិតដែលតែងតែនិយមគ្រប់គ្រងនៅលើ FB The New របស់នាងខ្ញុំប្រសិនបានលោកអ្នកចង់បន្តទទួលបានពៅមានថ្មីថ្មីក្តៅក្តៅផឹកផ្លែឲ្យហើយតួនហេតុការនោះសូមជួយ like share និង subscribe លើឆានែលរបស់នាងខ្ញុំផងដើម្បីបន្តទទួលបានពៅមានថ្មីថ្មីបន្ថែមទៀតមានពាក្យពេចសម្ដីត្រង់តាមសមរម្យនោះ បងសុំខន្តីបងទៅទុកជំនួនផងដែរចាក់សុំអរគុណសូមជម្រាបលា